ែទាំភ្លាមភ្លាមក្រោយសម្រាលតើនឹងមានអ្វីកើតឡើងបន្ទាប់ពីសម្រាលបុត្រហើយនៅពេលដែលទារកកើតមកទារកនឹងលើកដាក់លើទ្រូងម្ដាយដើម្បីឲ្យស្បែកប៉ះស្បែកបន្ទាប់មកវេជ្ជបណ្ឌិតនឹងឈ្មោះនឹងពិនិត្យមើលពីសភាពទ្វារមាសផ្នែកខាងក្នុងនិងខាងក្រៅដើម្បីពិនិត្យមើលថានឹងមានការដាច់រហែកនៅតំបន់ទ្វារមាសដែលត្រូវដេកឡើងវិញដែរឬទេឈ្មោះនឹងពិនិត្យមើលចង្វាក់បេះដូងនិងសពាតឈាមម្ដាយបន្ទាប់មកនឹងពិនិត្យមើលពីការធ្លាក់ឈាមនិងពិនិត្យមើលពីការរឹងនៃស្បូនតើអ្នកម្ដាយស្ថិតនៅក្នុងបន្ទប់សម្រាលរយៈពេលប្រមាណម៉ោងបន្ទាប់ពីសម្រាលដោយធម្មជាតិរួចហើយអ្នកម្ដាយនឹងស្ថិតនៅក្នុងបន្ទប់សម្រាលរយៈពេល2ម៉ោងបន្ទាប់មកឈ្មោះនឹងជូនទៅបន្ទប់ផ្នែកថែទាំក្រោយសម្រាលអ្នកម្ដាយអាចក្រោកពីគ្រែក្រោយ4ទៅ6ម៉ោងបន្ទាប់ពីសម្រាលបុត្រហើយប៉ុន្តែមិនអនុញ្ញាតឲ្យក្រោកពីគ្រែប្រសិនបើអ្នកម្ដាយមានអាការៈវល់មុខអ្នកម្ដាយអាចញ៉ាំនិងងូតទឹកបានធម្មតានៅពេលដែលស្នាក់នៅបន្ទប់ថែទាំក្រោយសម្រាលតើអ្នកម្ដាយគួររំពឹងទុកថានឹងមានការប្រែប្រួលអ្វីខ្លះក្នុងអំឡុងពេល24ម៉ោងដំបូងក្រោយសម្រាលអ្នកម្ដាយអាចញ៉ាំនិងងូតទឹកបានធម្មតានៅពេលដែលអ្នកម្ដាយស្នាក់នៅផ្នែកថែទាំក្រោយសម្រាលអ្នកម្ដាយនឹងមានការធ្លាក់ឈាមតាមទ្វារមាសដែលការធ្លាក់ឈាមនោះហៅថាកកឃ្លោកសម្រាប់រយៈពេល24ម៉ោងដំបូងកកឃ្លោកស្រដៀងទៅនឹងការធ្លាក់ឈាមរដូវនឹងមានការធ្លាក់ឈាមលាយជាមួយនឹងដុំកំណកប្រសិនបើមានការធ្លាក់ឈាមមានលក្ខណៈដុំធំធំទំហំ50សង់ទីម៉ែត្រត្រូវរាយការណ៍បន្ទាន់ទៅកាន់ឆ្មបដែលថែទាំអ្នកអ្នកម្ដាយអាចបន្តធ្លាក់ឈាមតិចៗរហូតដល់4ទៅ6សប្តាហ៍ស្ត្រីមួយចំនួនមានការឈឺចាប់ក្រោយសម្រាលដូចជាការកត្រាក់ស្បូនវិលទៅសភាពដើមវិញការឈឺចាប់ក្រោយសម្រាលអាចមានអារម្មណ៍ដូចជាការឈឺពោះសម្រាលបុតដែរអាចមានឈឺតិចឈឺល្មមដូចជាការមករដូវប្រសិនបើអ្នកមានកូនទី2ឬទី3នឹងមានការឈឺចាប់ខ្លាំងជាងកូនទី1អ្នកអាចសាកសួរវេជ្ជបណ្ឌិតឬឈ្មោះដែលថែទាំអ្នកសម្រាប់ថ្នាំបន្ថយការឈឺចាប់សម្រាប់នៅតំបន់ទ្វារមាសមានការធ្លាក់ឈាមក្នុងរយៈពេល24ម៉ោងដំបូងក្រោយសម្រាប់បុត្ររួចអ្នកម្ដាយអាចធ្វើការថែទាំតាមកម្មវិធី RICE ទី1 R Rest ការសម្រាកការកេងសម្រាកដើម្បីជួយបន្ថយការឈឺចាប់និងការហើមទី2 Ice ដុំតកកដាក់ដុំតកករយៈពេល20នាទីរៀងរាល់4ទៅ6ម៉ោងម្ដងទី3 C compression ការសង្កត់ពាក្យខោទ្រនាប់ដែលងាយស្រួលនិងដាក់សម្លៃទ្រាប់2ឬ3បន្ទះសម្រាប់ជំនួយបន្ថែមទី4 E exercise ការចាប់ផ្ដើមធ្វើលំហាត់ប្រាណពង្រឹងឆ្អឹងត្រគាកនៅពេលដែលអ្នកអាចហាត់បានប៉ុន្តែត្រូវប្រកាសថាហាត់ឲ្យបានក្នុងរយៈពេល2ទៅ3ថ្ងៃដំបូងក្រោយសម្រាលប្រសិនបើតំបន់ទ្វារមាសរបស់អ្នកមានការឈឺចាប់ខ្លាំងអ្នកអាចសាកសួររកថ្នាំបន្ថយការឈឺចាប់បើសិនជាអ្នកមានការដេកនៅតំបន់ទ្វារមាសវានឹងរលាយក្នុងរយៈពេល1ទៅ2សប្តាហ៍ខាងមុខតាកតងនឹងការលាងសម្អាតនៅតំបន់ទ្វារមាសជាធម្មតាអ្នកអាចធ្វើការលាងសម្អាតនៅពេលដែលអ្នកងូតទឹកឬជូតសម្អាតថ្នមថ្នមឲ្យស្ងួតអ្នកម្ដាយអាចញ៉ាំពពុះអាហារសរសៃនិងញ៉ាំទឹកឲ្យបានច្រើនដើម្បីឲ្យលាមកទន់ល្អជៀសវាងការប្រឹងខ្លាំងពេលបន្ទោបង់ក្នុងករណីអ្នកម្ដាយមានការទល់លាមកអ្នកម្ដាយអាចសាកសួររកថ្នាំបំបត្តិទល់លាមកបានតាកតងនឹងការផលិតទឹកដោះរបស់អ្នកម្ដាយនៅថ្ងៃដំបូងទឹកដោះរបស់អ្នកម្ដាយនឹងផលិតដើម្បីបំបៅទារកជាធម្មតាវាមានចំនួនតិចអ្នកម្ដាយត្រូវចាំថាក្រពះរបស់ទារកគឺមានទំហំតូចប៉ុនផ្លែឈើរីនៅថ្ងៃដំបូងពេលទារកកើតភ្លាម